Susdayនេះគេនៅទីសង្សាអក្សរធម៌ក្នុងកម្មវិធីទំពាំងស្នងរស័យអន្តរសម័យវ័យយុវភាពកិច្ចពិភាក្សាស្ដីអំពីអាចត្រូវបញ្ចប់នីតិរដ្ឋភាពដើម្បីកម្ពុជារស់ឈ្មោះត្រសាយលេខ262បញ្ហា PPA និងឯករាជ្យសន្តិភាពអព្យាក្រឹតអធិបតេយ្យបូរណភាពទឹកដីខ្មែរគេឥឡូវត្រង់នេះខ្ញុំជម្រាបមកក្មួយឬក៏លោកអ្នកដែលដាក់ចំណងជើងក្នុង YouTube ណារបៀបដាក់នៅក្នុងចំណងជើងគឺថាយើងត្រូវដាក់តាមបន្ទាត់បានហើយមិនចឹងហ៎មកបន្ទាត់បានហើយមិនពិបាកពីបន្ទាត់ទេចុះបើពាក្យច្រើនអញ្ចឹងត្រូវដាក់យ៉ាងម៉េចដាក់អត់អស់អត់ចុះប៉ុន្តែដាក់ពីខាងដើមប៉ុណ្ណាដាក់ពីខាងដើមបានប៉ុណ្ណាដាក់ឲ្យវាពេញមកបន្ទាត់នឹងហើយដែលសល់ឲ្យសល់ចុះប៉ុន្តែត្រង់កន្លែងដែលដាក់មកបន្ទាត់ហ្នឹងទុកចន្លោះបន្តិចចុច3ចុចពងត្រីហ្នឹងកុំចុច1កុំចុច2គឺចុច3ក៏បាន6ក៏បាន9ក៏បាន12ក៏បានគឺចុច3ឧទាហរណ៍បញ្ហា PPA និងឯករាជ្យសន្តិភាពអព្យាក្រឹតឧបមាដាក់បានប៉ុណ្ណឹងសល់កន្លែងហ្នឹងចុច1 2 3ប៉ុណ្ណឹងបានហើយសល់ប្រមាណសល់ចុះដើម្បីឲ្យអ្នកអានឬក៏អ្នកមើលគេដឹងថាអូមានទៀតមិនបាក់ប្រើលាក់ទេមិនពិបាកប្រើលាក់នៅក្នុងចំណងជើងទេគឺចុច3ក៏បាន6ក៏បានអញ្ចឹងទៅអ្នកមើលគេដឹងថាអូមានអីទៀតអញ្ចឹងណានេះរបៀបដាក់នៅក្នុងចំណងជើងដែលយើងត្រូវដាក់តាមបន្ទាត់ប៉ុន្តែដាក់វាមិនអស់ដើម្បីយើងចុចអាកន្លែងដែលសល់បន្តិចនេះចុចទៅណាគេម្ដងទៀតបញ្ហា PPA និងឯករាជ្យសន្តិភាពអព្យាក្រឹតអធិបតេយ្យបូរណភាពទឹកដីខ្មែរទី1បូរណភាពទឹកដីខ្មែរមានពេញលេញវិញហើយកាលពីថ្ងៃ23តុលា1991នេះនិយាយពីបូរណភាពទឹកដីយើងបានវិញហើយបានជាផ្លូវការបានជាផ្លូវច្បាប់ដូចតែងក្នុងចម្រៀងស្រេចហើយចម្រៀងក្មួយសៀនកិតសាច្រៀងនោះគឺយើងបានតាមជាផ្លូវច្បាប់បានជាផ្លូវការពីដើមយើងបាត់ពីដើមមកយើងបាត់គេយកគេកាត់ចែកគ្នាគេពុះចែកគ្នាទៅយើងបាត់ដល់បាត់ទៅរហូតដល់អត់ដឹងថាបាត់ទៅទៀតឬតែគេថាធំទូលាយល្វឹងល្វើយគឺថាតាមតែគេតែប៉ុណ្ណឹងតែមិនដឹងថាមានហេតុផលអ្វីទៅទៀតយើងអត់ដឹងបាទប៉ុន្តែបាត់ហ្នឹងគឺយើងបានវិញហើយកាលពីថ្ងៃ23ដុល្លារ1991បានត្រង់មកខៈនោះឯងគេទៅសញ្ញេហ្នឹងគេទៅមកខៈគេទៅលុបចោលបន្ទាត់គំនូសទាំងឡាយដែលធ្វើឲ្យបាត់ហ្នឹងគេលុបអស់នឹងចេញដល់លុបទៅវាបានវិញវាបានវិញសពថ្ងៃភាគតិចណាស់ពិសេសនៅក្នុងពួកអ្នកដែលថាស្រឡាញ់បូរណភាពទឹកដីអីអត់ដឹងទេអត់ដឹងថាបូរណភាពទឹកដីនៃណាទេចេះតែថាតាមតែគ្នាហ្នឹងឥឡូវនេះនាទីយើងវិភាគសិក្សាគឺប្រាប់ឲ្យដឹង
ถ้ายังบานไปหายการปีไทยไปใบตลามาปอนผมบริการสมวยก็เจ็บไตได้มวยเลี้ยนปีแสนประมวยเมินใบปอนใบร้อยmột phẩy pi km cả là cần đập bản năng nó có thọ trâu đè cần đập bản năng nó có thọ trâu đè này môn miền lục ta na mùi đâu trên đầu mà câu đăng có ta đăng đăng lên thành chẳng với giáp chẳng á mày giữ nó giáp chẳng đó giáp à mình đăng thôi đăng cái này giáp à cái này nừng giáp là thôi đôi mình tên nữa của ta chỉ mà câu đây nào mà coi pi liền nào nó cho sen là thế rồi bắt ở tuần sen nó ăn gì thì ban cho một cái đòn pi câu rồi mà coi pi liền pi mơnประมาณหมื่นมาหน่อยเราbắt ở sen nó bắtอย่างเงี้ยวันทาการnày gì cả ấy những bộ bạ này gì ăn kết chết là tha tao ơi thôi đôi mình tên này là mấy ông kia tha ấy đủ cơn bờทำเป็นโคสเตย์นะเจอกิจจิบไตได้มวยเลี้ยนปีแสนประมวยเมินใบปอนใบร้อยมาไปปีกิโลเมตรลาเจอไตพรมแดนขันเล็กพรมแดนขันเล็กnào vậyนะพรมแดนขันเล็กnàoภูมิพรมแดนขันเกิดnàoจำปาพรมแดนขันเจิงchớp nâng sớm một chân khang tự bông phong chớp nâng liều phong và khang chân liều nâng khang chân dưỡng sớm một chân khang tự bông coi vì nó khang truyền đại dưỡng đè dưỡng 20 tiết khang tự bông chớp nâng bị đam hầu Malayu ngày hầu Malaysia liệt sinh thân tầng chân do hai ban chia nấu không phong sau đá có prap hơi thực đấy mà thông tụi lưới cứ tụi lưới đó cái là mình ban prap thầuประมาณ thế vì pro sông cung chẳng ít sông cung chẳng ít khai của bạn này về cả Việt Nam pro sông cung này đặc nóm cái phía chán cái ọt trong bàn cà phê tê giờ thấy nè cuốn nè dế của chết là chuyên dế phần nát để ai của tờ bàn dân bây giờ được sập ngày đôi dân nào có thể tiếp bấy giờ miền Syria phía trong ca bằng hai cà phê dân prap cà phê tàu tôi bấy nào sọc máy mình tên sân lanh cà phê cả đôi còn đây dân này nấy dân dây bàn dân thì nó cần đặt đăng cà phê tàu cái đăng cà phê tàu cũng oi đăng mình cục bẹp á ok hai mươi chục nóiមួយទៀតផ្ទៃដីដោយបានជម្រាបហើយនេះមានកំណត់ច្បាស់នៅក្នុងកិច្ចព្រមព្រៀងប៉ារីសថាមិនអាចអ្នកណារំលោភបំពានបានទេយ៉ាងពាក្យនេះឲ្យយល់ទាំងអស់គ្នាបើសិនណាជាគេនិយាយដោយពាក្យឲ្យរាងកាយគេថាហាមគេហាមមិនអោយអ្នកណារំលោភបំពានបានឡើយគេហាមពាក្យនេះជាពាក្យហាមប៉ុន្តែគេនិយាយជាអន្តរជាតិគេមិនចូលចិត្តប្រើពាក្យធ្ងន់ទេគេថាមិនអាចទៅវិញមិនអាចអ្នកណារំលោភបំពានបានឡើយទេអញ្ចឹងណាអញ្ចឹងពាក្យថាមិនអាចអ្នកណាវាប្រាប់ទាំងអ្នកនៅខាងនេះប្រាប់ទាំងអ្នកនៅខាងនោះអ្នកទាំងអ្នកនៅខាងនេះទាំងអ្នកនៅខាងនោះអត់អ្នកណារំលោភបំពានបានទេអត់ទេអញ្ចឹងសប្តាហ៍ថ្ងៃនេះនិយាយខុសឧទាហរណ៍គេនាំកងទ័ពទៅការពារបូរណភាពទឹកដីសុទ្ធបូរណភាពទឹកដីនៅឯណានៅតាមឿននៅតាកបីនៅបឹងបេងនៅប៉ោយប៉ែតអត់ទេមិនទេអានឹងមិនបូរណភាពទឹកដីទេអានឹងគេរំលោភពីមុនមកអញ្ចឹងគេលុបអស់ហើយអានឹងគេលុបអស់ហើយវាទៅនៅភូមិឯណោះ
แต่ภูมิเนาะกี่ลบเอาให้อัตราการโยนแย่อะไรนึกมันเย่ทีเตไทยก็กี่พรมลบยูนกี่พรมลบกี่สิ่งเย่นะกี่สิ่งเย่ลบยูนก็กี่ลบซิมก็กี่ลบไอ้โจเองกันđây nó mấy con mình đăng mấy con mình đăng và cái kỳ lúc ai nó ấy chặt chém thì trong ấy rồi sờ rơi na một quan phụ mua rồi buồn một quan phụ mua rồi phụ pi thấy là ngớ thì dây xuống mình che sẽ đạp thì chôn chết à bị đặc là đều đi ấy nó ổn phía khuyên đang khó khuyên đang trâu không biết rồi khuyên đang khó khuyên đang trâu ấy thế với đôi mình tên là dây chó và che sẽ đạp đang đâu mình không hay nữa mà gọi đâu xin đâu hot prom đề là ngất rồi lên trên đôi khui vừa nãy đây Campuchia mình từ tu cơ tê prom đen và cát mô pi ca bằng com vì ở trâu ca prao bịa đừng tê cái prom pring cái prap hay ta mình ai để na rầm lốp bằng biên bàn tê mình là vạ prao bịa ấy Campuchia mình từ tu cơ tê panty ấy cái tạ niêm ấy cái tàu ấy bịa kia ấy ở vạ prao tê pro cái lúc rồi hay là ngay cái trong óc ta kia đó vừa khơi là na chui là na cớt bờ về trần vì ở trâu ca na một cu ấy chứ trong rip trong bao cu phần tất mày anh nó lộp thế này cái hiện cu hiện ấy nước anh nhẹ nước ấy lộp nữa hay bây giờ hào mày ta thằng mình oi là na lộp bàn tê rồi ta cu vậy thằng mày ấy chứ anh nên cái học có bắt phèn đây có bắt tức đây có bắt tức đây nữa thua đi nữa kênh ta oi chọc prao bịa Campuchia ở prom chọc có bắt tức đây nữa nữa cái nét comment sẽ tê pro vay cái đa sai rồi ở hơi đây là mùi nữa thì bây giờ thực tại phiệpอัตปัจจัยเพียบคือเพียบเจียท่อมเพียบเจียมจ้าเพียบเจียมจ้าอัตปัจจัยเพียบเสรีเพียบคือมนุษย์ในปีกรมฉบับมนุษย์กรุบฉบับอัตปัจจัยเพียบคือเพียบเจียมจ้าให้เวียในเลหรือก็เนี่ยดักน้อมโดยรัฐวิบาลกัมพูชีทำไมก็แต่มีรัฐวิบาลกัมพูชีทำไมบ้านกีปราถักคลุนเมียนอัตปัจจัยเพียบวิปรรัฐวิบาลกัมพูชีทำไมวิจิรัฐวิบาลสอบฉบับเกี่ยวกับปริงปารีให้เป็นนั่งบ้านเจบ้านคลุนในเยธาประเทศกัมพูชีเมียนอัตปัจจัยเพียบคือเนี่ยนี่ยี่นู้คือรัฐวิบาลกัมพูชีทำไมจำในรัฐวิบาลการก่อยลุยเจ้าลุยทัวร์คนเองอัดเมียนสิทธิ์ในยี่เต้เพราะคลุนมันดำนางออยกัมพูชียังรัฐประเทศเมียนอัตปัจจัยคือรัฐวิบาลกัมพูชีทำไมเกณฑ์เนี่ยท่าเกณฑ์เนี่ยทัวร์เกณฑ์เนี่ยดักน้อมมันเอาเลยปูโบมัดอะกติชวนเองเตะสลับไปบ้านนะเนี่ยไอ้เหมือนเมนจิรัฐวิบาลกัมพูชีทำไมได้เกิดปีสมาได้ในเกณฑ์ปรงปริงปารีอัดตั้งเมียนสิทธิ์ในยีทากัมพูชีเมียนอัตปัจจัยเพียบพองอัดเมียนเตะเพราะเนี่ยจะเจ้าเนี่ยเหมือนเมนเกิดปีเกณฑ์ปรงปริงปารีเตะโดยเฉพาะอัตปัจจัยเพียบคือเนเลเนี่ยดักน้อมรัฐวิบาลกัมพูชีทำไมมันเม้นเอาเลยผู้อักติชวนเองเตะชกในยี่อักติชวนเองนี่อัดดังคออัดดังเต้าอัดดังขาดดังชนิดไอเตะละเงาจังอ๋อ
អីមកអួតកម្ពុជាមានអធិបតេយ្យស្អីអ្នកឯងមិនមែនតំណាងឲ្យកម្ពុជាទេឲ្យឈប់ប្រើឈ្មោះកម្ពុជាថាចោលថាអីខ្លួនឯងទៅខ្លួនឯងផ្ទាល់ខ្លួនទេខ្មែរអត់ទាន់បង្កើតរដ្ឋាភិបាលកម្ពុជាថ្មីបានទេពី93មិនមែនត្រូវការរាជរដ្ឋាភិបាលទេរាជរដ្ឋាភិបាលនេះអាពូចោឯងមកលួចបង្កើតខ្លួនឯងតាអាចោអារាជរដ្ឋាភិបាលអត់កំណើតដឹងទេដឹងថាអត់កំណើតទេទី3អព្យាក្រឹតគឺឆ្លងផុតអន្តរកាលដល់ឆ្លងផុតអន្តរកាលរដ្ឋាភិបាលនោះវាជារដ្ឋាភិបាលថ្មីអត់មានជាប់ជំពាក់នៅក្នុងកណ្ដាប់ដៃអ្នកណាទេ3អព្យាក្រឹតគឺឆ្លងផុតអន្តរកាលនៅក្នុងអន្តរកាលនៃរដ្ឋាភិបាលកម្ពុជាថ្មីម្ដងទៀតទី3អព្យាក្រឹតគឺឆ្លងផុតអន្តរកាលនៅក្នុងកណ្ដាប់ដៃមើលកណ្ដាប់ដៃមិនស្គាល់នៅក្នុងកណ្ដាប់ដៃរដ្ឋាភិបាលកម្ពុជាថ្មីចោលតែមានរដ្ឋាភិបាលកម្ពុជាថ្មីទើបអព្យាក្រឹតពីព្រោះវាឆ្លងផុតអន្តរកាលអញ្ចឹងរដ្ឋាភិបាលនោះវាថ្មីចេះអត់នៅក្រោមកណ្ដាប់ដៃអ្នកណាទេមិននៅលើផ្ដាច់ការមិននៅលើជួនផ្ដាច់ការមិននៅលើពួកដេរិឆានមិននៅលើពួកអក្រិតករឯងទេឲ្យដឹងណាថាខ្លួនឯងជាពួកដេរិឆានវាច្បាស់ណាស់ពួកឯងជាពួកដេរិឆានរោគរបស់ប៉ុលពតអត់ឃើញរបបរបស់ប៉ុលពតអត់មានខ្លួនឯងថាមានឆ្នាំបានទេអ្នកណាថាអត់មានរបបបល័យពុយសាសអ្នកនោះដេរិឆានឥឡូវឲ្យរោខ្លួនឯងរោទៅវាអត់មានមែនអញ្ចឹងខ្លួនឯងនឹងហើយជាដេរិឆានវាគ្មានអ្នកណាទីទេអញ្ចឹងខ្លួនឯងនេះជាពួកដេរិឆានជាពួកផ្ដាច់ការជាពួកឃាតករអញ្ចឹងអព្យាក្រឹតវាអត់នៅលើពួកដេរិឆានឯងទេហើយប្រកាសឲ្យក្មួយហៅពួកដេរិឆានហៅពួកអាទាំងអស់ហ្នឹងអារាជរដ្ឋាភិបាលចោអីអស់នេះហៅវាសរុបដេរិឆានពួកអារាជរដ្ឋាភិបាលនេះវាអត់កំណើតហើយវាកំពុងតែនៅក្នុងសំណាញ់ច្បាប់អន្តរជាតិពីបទភេរវកម្មពីបទអក្រិតកម្មពួកដេរិឆានវាប្រព្រឹត្តតែអំពើអក្រិតទេពួកដេរិឆានវាប្រព្រឹត្តតែអំពើអក្រិតទេអក្រិតកម្មជួញដូរគ្រឿងញៀនអក្រិតកម្មអីសពបែបសពយ៉ាងទេអានេះហៅថាអព្យាក្រឹតគឺវាអត់អព្យាក្រឹតទេអព្យាក្រឹតគឺកណ្ដាលថ្មីកណ្ដាលទី4សន្តិភាពក៏មានចែងច្បាស់ហើយនៅក្នុងកិច្ចព្រមព្រៀងប៉ារីសនិយាយថាកិច្ចព្រមព្រៀងស្ដីពីសន្តិភាពកម្ពុជានៅទីក្រុងប៉ារីសដូច្នេះកិច្ចព្រមព្រៀងប៉ារីសគឺគេធ្វើដើម្បីឲ្យកម្ពុជាសន្តិភាពពាក្យនៅនោះស្រេចហើយតាអញ្ចឹងដើម្បីសន្តិភាពកិច្ចព្រមព្រៀងប៉ារីសគេឲ្យធ្វើម៉េចទី1គេឲ្យដកអាវុធពីគ្រប់ភាគីដាក់មួយកន្លែងទី2គេឲ្យដកកម្លាំងបរទេសឈ្លានពានគ្រប់ប្រភេទចេញពីកម្ពុជា
ត្រូវតែវាអស់កម្លាំងបរទេសឆ្លៀនពៀនបានស្រុកវាមានសន្តិភាពពួកបរទេសឆ្លៀនពៀននៅពេញស្រុកគឺស្អីគឺពួកចោវានៅពេញស្រុកបើចោវានៅពេញស្រុកវាដែលមានសន្តិភាពពីកាលណាដូច្នេះកម្ពុជារាល់ថ្ងៃអត់សន្តិភាពទេពីព្រោះចោនៅពេញស្រុកអញ្ចឹងអ្នកណាស្អីអរគុណសន្តិភាពស្អីនោះវាជាពួកដេរិឆានវាជាពួកបោកប្រាស់វាជាពួកបោកប្រាស់កម្ពុជារាល់ថ្ងៃអត់មានសន្តិភាពទេព្រោះមិនទាន់ដកកម្លាំងបរទេសឈានពៀនគ្រប់ប្រភេទចេញពីកម្ពុជាអញ្ចឹងសន្តិភាពវាមានអីទៀតវាមានសុខភាពវាមានសុខុមាលភាពជាភស្តុតាងសុខុមាលភាពគឺអស់កង្វល់អត់ភ័យខ្លាចអាណាមកប្លន់ដីខ្លាចអាណាមកប្លន់ទ្រព្យគឺធានាដោយច្បាប់មនុស្សរស់នៅក្រមច្បាប់មានច្បាប់ការពារអត់ឲ្យអាណាមករំលោភបំពានសិទ្ធិរបស់ខ្លួនបានទេហើយសុខភាពគឺមានក្រសួងថែទាំជួយមើលជួយព្យាបាលសុខភាពសពថ្ងៃស្រុកខ្មែរអត់ទេមានតែពួកធំសូម្បីតែអ្នកធំប្រមាណក្បាលហ្នឹងក៏គេមិនត្រូវការដេកពេទ្យនៅស្រុកខ្មែរផងតែមានការអីជឿក្បាលវិលមុខបន្តិចទៅគេជាក្បាលហោះទៅក្រៅបាត់នេះបញ្ជាក់ប្រាប់ថាស្រុកខ្មែរគ្មានក្រសួងសុខភាពទេបើមានពួកនោះអត់ទៅក្រៅទេនេះបើមាននេះវាជាភស្តុតាងជុំមើលអ្នកស្រុកមើលឆ្លងទន្លេអីអត់ប្រាក់គេមិនទាំងអើពើស្លាប់ហើយប្រាក់ទាចេះទាចុះបានន័យថាអត់មានក្រសួងធានាខាងសុខភាពទេបើវាអត់ក្រសួងធានាសុខភាពក៏វាអត់សុខុមាលភាពអត់សុខុមាលភាពគឺវាអត់សន្តិភាពនោះឯងនេះជារឿងងាយអញ្ចឹងស្អីមកអរគុណសន្តិភាពអីនាំគ្នាទៅកកេគុណសន្តិភាព7មករាហ្នឹងទៅចាំឲ្យអ្នកស្រុកមកសំភាសសុំអ្នកក្រៅធ្វើអីឃើញថាសំភាសសុំទៅអូនតែរឿងសុំទៅអូនតែរឿងអត់ប្រាក់មួយថ្ងៃឃើញតែគិតតែពីសុំបីតែបន្លែមិនចេះដាំហូបផងព្រោះវារវល់ខាងសុំរវល់ខាងសុំចេះតែខាងសុំប៉ុណ្ណឹងអានៅក្នុងសុំមកក្រៅអាសុំខាងក្នុងនោះក៏សុំខាងក្នុងទៅទៀតសូម្បីតែទិញត្រីសុំខ្ទឹមសុំជីអត់ចេះដាំទេដូច្នេះវាមានសន្តិភាពឯណាបើរវល់ដល់សុំទានគេចឹងសុំទានអ្នកនៅខាងក្នុងសុំទាំងខាងក្រៅគេមើលខ្លួនឯងទៅដឹងហើយសុំរហូតសន្តិភាពគឺសុខភាពសុខុមាលភាពទាល់តែអត់មានកម្លាំងបរទេសឈ្លានពាននៅក្នុងស្រុកបើអត់មានកម្លាំងបរទេសឈ្លានពាននៅក្នុងស្រុកអានឹងបានវាកើតរបស់សន្តិភាពសុខភាពសុខុមាលភាពបើបរទេសឈ្លានពាននៅក្នុងស្រុកឃើញតែកាប់ឃើញតែដេញឃើញតែលួចឃើញតែឆក់ប្លន់បាត់ដីអស់ដីនេះមានអំណាចគេប្លន់ដីអញ្ចឹងមានសន្តិភាពពីណាអញ្ចឹងសន្តិភាពទើបតែមានសុខភាពសុខុមាលភាពវាទើបតែអត់មានកម្លាំងបរទេសឈ្លានពាននៅក្នុងស្រុកអានឹងបានគេហៅសន្តិភាពឥឡូវកំពុងតែជ្រួលច្បល់គេនេះសន្តិភាពស្អីមកចំណៃត្រីអូថៃយកអស់10កន្លែង10កន្លែងហើយមើលអើ20ហើយអូ30ហើយអូ40ហើយសន្តិភាពអីភ្នែកដល់កញ្ចឹងកយ៉ាងនោះសន្តិភាពបោកប្រាស់សន្តិភាពប្រជាពិធសន្តិភាពឆោបោកយើងអត់មានទេកម្ពុជាអត់មានសន្តិភាពទេព្រោះអីព្រោះមិនទាន់អនុវត្តកិច្ចព្រមព្រៀងប៉ារីសនេះជាចម្លើយងាយទី5ឯករាជ្យឯករាជ្យបើនិយាយពីពាក្យនេះតែម្ដងឯកៈនឹងប្រែថាមួយឯពេញទូដល់កហ្នឹងណា
đôi ai cái sạ tô sạ ai nó mùi riêng nó phải thọ ẩm nai riêng phải thọ ẩm nai nè nè thì nó có vô bọn này chứ bọn này đấy bọn ấy thì là riêng bịa để pra nó riêng vậy nhây bịa nó ở về riêng chỉ bị xếp bọn này bọn mò bọn này bọn ấy chui vậy nhây bịa phong chui vậy nhây bịa phong tê sná nó tạm vật tạm vá nó công tê sán phê vừa sáng ấy khiêm cần na sẽ đạp tới mà nó ăn chết sẽ đạp tràn đề tại vì tràn tới chỗ thì chị sẽ đắm trên thì chị truyền đời xa ấy nếu không chu rì rớt thà bị vào ăn cần na tới ăn chết bịa đề chết thành gì tam cái này để ăn được ấy đề chết thà như cái thà bịa bẹp sầm nấm có chết thà tam đơn đấy hay xong bây giờ xe nó có ăn trâu tiền thế nữa ra là dân dân bịa này mùi ai kề ai cả nó phải thả mùi riêng riêng đào trôi chân vô nó cứ phải thả ẩm nai riêng nó phải thả ẩm nai ai kề phải thả ẩm naiแต่mùi ẩm nai mùi cái phảiสำหรับประเทศประเทศไอ้กรีกคือประเทศដែលនៅក្រោមអំណាចច្បាប់របស់ខ្លួនតែមួយនេះឯករាជ្យវាមានន័យចឹងណាគឺប្រទេសឯករាជ្យគឺប្រទេសដែលនៅក្រោមអំណាចច្បាប់របស់ខ្លួនឯងតែមួយអត់នៅក្រោមអំណាចអ្នកផ្សេងទេអានេះនិយាយពីប្រទេសហើយបើនិយាយពីមនុស្សវិញមនុស្សឯករាជ្យបុគ្គលម្នាក់វិញបុគ្គលម្នាក់វិញឯករាជ្យនឹងគឺមនុស្សដែលមានប្រកាន់អំណាចខ្លួនឯងតែមួយដូចគ្នាអត់ចូលបកនេះអត់ចូលបកនោះអត់ស្រឡាញ់បកនេះស្អប់បកនោះបើនិយាយពីបុណ្យនិងបាបអត់ស្រឡាញ់បុណ្យអត់ស្អប់បាបគឺនៅកណ្ដាលអត់សមមនុស្សអត់តោមនុស្សមិនមែនប្រាថ្នាតែបុណ្យស្អប់បាបហើយថាខ្លួនឯករាជ្យទៅទេមិនមែនទេនេះឯករាជ្យពិបាកណាស់ណាពិបាកណាស់ពិបាកធ្វើខ្លួនឲ្យឯករាជ្យណាស់ណាបុណ្យស្រឡាញ់បុណ្យពេកក៏មិនកើតស្អប់បុណ្យអត់ស្អប់បាបពេកក៏មិនកើតអត់ទេគឺឯករាជ្យគឺឲ្យវានៅក្នុងកណ្ដាលកុំស្អប់ខាងនេះកុំស្អប់ខាងនោះកុំស្អប់បកនេះកុំស្អប់បកនោះកុំថាខ្លួនឯងឯករាជ្យអត់នៅក្នុងបកណាទេប៉ុន្តែអ្នកណានិយាយប៉ះបកខ្លួនមិនបានថាខ្លួនឯករាជ្យអត់នៅបកណាទេប៉ុន្តែកាន់ជើងរហូតបើខ្លួនអត់ប្រកាន់បកណាទេខ្លួនក៏អត់ត្រូវប្រឆាំងនឹងបកណាដែរអានឹងបានគេហៅឯករាជ្យអត់នៅក្នុងបកណាទេប៉ុន្តែប្រឆាំងអាបកមួយទៀតរហូតអានឹងក៏អត់ឯករាជ្យដែរបើអត់នៅក្នុងបកណាក៏ត្រូវតែអត់ប្រឆាំងនឹងបកណាដែរអានឹងបានឯករាជ្យប្រឆាំងហារិះគន់ប្រឆាំងអាបកស្អប់អត់ដាច់ពីមាត់ហើយថាខ្លួនឯងអត់នៅបកណាទេបើអត់នៅបកនេះអត់នៅបកណាទេទៅប្រឆាំងបកគេធ្វើអីកុំប្រឆាំងនឹងគេអ្នកណាមួយក៏ដល់កុំប្រឆាំងនឹងគេតែប្រឆាំងនឹងគេគឺអ្នកឯងមានបកមួយហើយអ្នកឯងថាអត់មានមែនប៉ុន្តែអ្នកឯងប្រឆាំងនឹងគេពេលដែលអ្នកឯងប្រឆាំងបកមួយគឺអ្នកឯងមានបកមួយហើយបើអ្នកឯងអត់មានទល់តែអ្នកឯងកុំប្រឆាំងនឹងអបៈមួយអានឹងបានន័យថាវាអត់មានអានឹងបានន័យថាឯករាជ្យអង្គុយជេរគ្នាតបៈមួយដែលខ្លួនស្អប់រាល់ថ្ងៃឧទាហរណ៍ឯងឯករាជ្យអីខ្លួនឯងអត់ទាំងស្គាល់ខ្លួនឯងថាឯករាជ្យឬមិនឯករាជ្យផង
ai cái đấy có bạn á mình nhớ chứ đó ai cái đấy cứ cái tệ nó anh cái tệ rồi mình cái tệ nó anh bao vì cái tệ cứ vì mình ai cái đấy tệ bởi vì khơi bạ mùi khó khơi đã bạ mùi khó khơi bạ mùi nó khó bạ mùi tiết mình đang khơi khó cứ này ai cái tệ hơi cái tệ cứ mình ai cái đấy nó anh ok ôi vô biển nâng mình nghĩ thế nè pram ai cái đấy cứ ai cái đấy chiết bạn ở bể gì bể vĩnh bể đại miền ai cái đấy cứ cái miền ngay ai cái đấy anh em gì bị bể nè đôi ra đó nằm đây ngay bon ai cái đấy chiết bạn này là chiết Amerik ní miền ngay ai cái đấy mùi cõi pika to su cứ ra đó Amerik một tuần năm pi pon một phẩy một mùi nè Amerik ai cái đấy bán pi rồi 50 năm hơi kết tăngពីថ្ងៃទី4 ខែកក្កដាឆ្នាំ1776កាលដែលយើង1976នោះអាមេរិកគេឯករាជ្យ200ឆ្នាំហើយឥឡូវ2026អាមេរិកឯករាជ្យបាន250ឆ្នាំហើយប្រធានាធិបតីណាដែលនៅក្នុងឯករាជ្យឆ្នាំទី250មានសិទ្ធិដាក់រូបក្នុងប្រាក់ឥឡូវនេះដូចជាលោកប្រធានាធិបតី Donald Trump នេះលោកនៅក្នុងឆ្នាំ250ឆ្នាំនេះឯងអញ្ចឹងឃើញដាក់ហើយឃើញដាក់ប្រាក់ហើយអាការដែលដាក់ប្រាក់នេះទៀតដាក់នេះទៀតក៏ខ្ញុំបានទទួលដំណឹងឬក៏បានឃើញមានការរិះគន់មួយដោយសារថាដាក់រូបហើយដាក់សញ្ញាទៀតបើឯងមិនពេញចិត្តទៅវិញទៅកុំចាយឬរបស់គេទេបើឯងពេញចិត្តនឹងប្រាក់ដែលមានសញ្ញានៅនឹងបារិះគន់ទេគេធ្វើគេដឹងអីខុសអីត្រូវបាទអ្នកឯងមកទៅមកឃើញនឹងមកធ្វើអីមកទើសអីសញ្ញាឥឡូវទៅវិញណាកុំចាយគេមិនវល់ឲ្យអ្នកឯងចាយណាទៅវិញទៅបើមិនពេញចិត្តនឹងសញ្ញាទេកុំគេដាក់ទៅឬរបស់គេមានហេតុមានផលរបស់គេត្រូវដាក់ថាគេមិនធ្វើតម្រូវចិត្តឯងណាគេការពារគេកសាងឯករាជ្យការពារបាន250ឆ្នាំហើយគ្រាន់អញ្ចឹងទោះដែរគ្រាន់គេដាក់សញ្ញានោះចុះបើគេដាក់សញ្ញានេះឯងវិញមិនមែនទេអញ្ចឹងមិនឯករាជ្យបាត់ហើយអកតេបាត់ហើយបើគេដាក់សញ្ញាឯងមើលមកអល់លើនឹងគ្រាន់អញ្ចឹងក៏មកធ្វើឯងចេះដឹងអីស្អីក៏ខុសដល់រហូតចេះគេដាក់ទៅem trai đi hay đâu vì ông lấy người ta leave USA alone lúc tiên nên cho đây Donald Trump bảo với ta you have the right to go back to the country where you come from អ្នកមានសិទ្ធិត្រឡប់ទៅប្រទេសដើមវិញមានសិទ្ធិពេញលេញបើមិនពេញចិត្តទេទៅវិញទៅធ្វើដូចមែនតេនអញ្ចឹងទេដាក់ទៅហើយចូលរូបដតីទៀតនោះល្មិចបើសញ្ញាខុសចូលរូបដតីទៀតនោះដែលគេដាក់ក្រៅពីនឹងមកដាក់បានទេឬគេសោះហើយចេះចេះ
ខ្លួនឯងវត្តមិនវត្តវាំងមិនវាំងហ្នឹងខ្ញុំចេញផុតកថាហើយវត្តមិនវត្តវាំងមិនវាំងនេះពិបាកនេះពិបាកឯករាជ្យគឺឯករាជ្យជាតិថ្ងៃ$23 1991ប្រកាសណាស់នេះសម្រាប់ខ្មែរថ្ងៃ$23គឺជាថ្ងៃឯករាជ្យជាតិហើយខ្មែរអត់អាចទៅធ្វើអីដើម្បីទៅយកថ្ងៃណាផ្សេងមកធ្វើជាថ្ងៃឯករាជ្យជាតិបានទេមួយឆ្នាំ360ថ្ងៃកន្លងមកនេះខ្មែរអត់មានថ្ងៃណាមួយជាថ្ងៃឯករាជ្យជាតិទេ17មេសា75ក៏មិនមែនប្រកាសឯករាជ្យគ្រាន់តែរំដោះភ្នំពេញដែរ7មករា79ថ្ងៃចៅយួនឈ្លានពានយកបានភ្នំពេញដែរ18មីនា70ថ្ងៃលន់នល់ធ្វើរដ្ឋប្រហារតាគេអត់មានថ្ងៃឯករាជ្យទេ6មករា78កម្ពុជាប្រជាធិបតេយ្យវាយឈ្នះកងទ័ពយួនជាទ្រង់ទ្រាយធំតាអត់មានទេអត់មានថ្ងៃឯករាជ្យទេ9វិច្ឆិកាជាថ្ងៃដែលខ្មែរបានឯករាជ្យពីបារាំងតាមិនឯករាជ្យជាតិទេណាប៉ុន្តែពូលើកើវាបន្លប់យកអា9វិច្ឆិកាហ្នឹងខ្មែរបានឯករាជ្យហើយឯករាជ្យស្អីអានឹងឯករាជ្យពីបារាំងមិនមែនឯករាជ្យជាតិទេអត់ដឹងកុំលងហើយកាលនោះបារាំងឈប់ដាក់អាណានិគមគឺដកអាណានិគមចេញតែនៅសល់អាណានិគមយួននៅសល់អាណានិគមសៀមអាណានិគមចិនវាមានអោយណា9វិច្ឆិកាវាមានអោយណាអោយតែបារាំងដែរដូច្នេះអានោះមិនមែនឯករាជ្យជាតិទេស្អីខ្មែរបានឯករាជ្យអីលើកគ្មានដឹងអីសម្ដេចសីហនុទាមទារឯករាជ្យពីបារាំងសម្ដេចសីហនុសម្ដេចសីហនុទាមទារឯករាជ្យពីបារាំងសូមឲ្យបារាំងកុំត្រួតត្រាខ្មែរប៉ុណ្ណឹងទេមានន័យតែប៉ុណ្ណឹងទេបានបារាំងតែអូខេយើងឈប់ត្រួតត្រាហើយយើងបកគលឯករាជ្យឲ្យអ្នកនៅថ្ងៃ9វិច្ឆិកាគេទៅវិញហើយគ្រាន់តែប៉ុណ្ណឹងទេមិនមែនឯករាជ្យជាតិទេអត់ទាំងស្គាល់ឯករាជ្យជាតិផងហើយដូច្នេះយើងបន្តទៅនេះគឺយើងបានថ្ងៃ$23ឆ្នាំ1991ជាថ្ងៃឯករាជ្យជាតិហើយយើងអត់អាចទៅយកអីពីក្រៅពីនឹងបានទេហើយជាតិខ្មែរនេះវាត្រូវតែមានថ្ងៃឯករាជ្យជាតិមួយនឹងគេវាមិនមែនជាតិមួយទាំងមូលសិតតែមហានគរហើយគ្មានថ្ងៃឯករាជ្យនោះទេដោយអាមេរិកគេមានថ្ងៃឯករាជ្យជាតិគឺ July 4នោះគឺគេរើផុតគេរំដោះផុតអាមេរិកនៅក្រោមការគៀបសង្កត់ពីដើមមកដោយគេដោយឯងដែរប៉ុន្តែគេធ្វើបដិវត្តគេរើផុតធ្វើបដិវត្តរំដោះផុតពីថ្ងៃទី4ខែកក្កដាឆ្នាំ76អាណា776 1776ថ្ងៃ4កក្កដាគឺរំដោះផុតសរសេររដ្ឋធម្មនុញ្ញអីរឿងកំណត់យកថ្ងៃនឹងជាថ្ងៃឯករាជ្យជាតិអញ្ចឹងអាមេរិកគេរំដោះផុត250ឆ្នាំហើយយើងនៅហើយដែលត្រូវរំដោះផុតអស់ហើយឯករាជ្យជាតិខ្មែរថ្ងៃ$23 1991ឯករាជ្យបានន័យថារំដោះផុតរលាស់ផុតចេញផុតរដ្ឋាភិបាលកម្ពុជាថ្មីនៅក្រោមអំណាចច្បាប់អញ្ចឹងរដ្ឋាភិបាលកម្ពុជាថ្មីដែលគេរៀបចំហ្នឹងត្រូវនៅក្រោមអំណាចច្បាប់មួយដែលសរសេររដ្ឋធម្មនុញ្ញដោយខ្លួនឯងរដ្ឋធម្មនុញ្ញដែលបានដែលគេសរសេរឲ្យមិនមែនឯករាជ្យទេរដ្ឋធម្មនុញ្ញដែលគេសរសេរឲ្យមិនមែនជារដ្ឋធម្មនុញ្ញឯករាជ្យទេរដ្ឋធម្មនុញ្ញដែលចោលលួចសរសេរមិនមែនជារដ្ឋធម្មនុញ្ញឯករាជ្យទេយើងអត់ត្រូវការទេព្រោះវាមិនឯករាជ្យដោយរដ្ឋធម្មនុញ្ញ93នេះចោលលួចសរសេរទេចោលវាលួចកលៃ
รัฐธรรมนูญปี79ได้จอยูนลุยได้จอยูนวิสเซเอาไว้รัฐวิบาลายองนู่หายโยรัฐธรรมนูญนู่มกันไล่ยังอัตราการเตเพราะวิรัฐธรรมนูญจอวิอัตไอกรีเตยังตราการไอกรีรัฐธรรมนูญไอกรีคือตราสเสตามกิจโปร่งปรีปาริคือสัพเพธรรมนูญเนี่ยสเสอันนั้นบ้านว่าไอกรีรำดาพอดรลพอดเจงพอดรัฐวิบาลกัมพูชีทำไมในกรมอำนาจฉบับโดยรัฐวิบาลกัมพูชีทำไมเคยกิจทั่วฉบับมุนเนี่ยระเบียบประชาธิปไตยคือเกษตรฉบับมุนสเสฉบับมุนให้บ้านเกปังการรัฐวิบาลปังการรัฐวิบาลให้รัฐวิบาลโน้เป็นในกรมฉบับใดสเสให้นั่งมันเป็นรัฐวิบาลจอเราให้เป็นนักบุญกุยไปเลยฉบับนั่นเตอันนั้นมันไอ้กิเลสเตอันนั้นมันประชาธิปไตยเตอุทิศอะไรยี่ตะเนอฉบับเด็กอุทิศอเมริกประเทศไอ้กิเลสอเมริกมุนหนึ่งทั่วไอ้นะมุนหนึ่งทั่วไอ้มุนนะที่มวยคือกัดกำหอกกัดกำหอกปิ่นเน็ตกำหอกมุนเป็นนักเคยดักเข้าให้เรื่องนี้ไปเข้าให้ดังจุ่มน้อยเข้าเต้าให้บ้านเก็บของเขาฉบับไอ้ฉบับมูรินเตโมเริ่มทางเกิดดอกเกิดเจ็ดฉบับให้บ้านเก็บแก่กำหอกนี่จำเรื่องหนึ่งฉบับหนึ่งโอเดียตั้งปีจินนันลบเบลคลินตันเมียนระเบียบทั่วปฏิวัติมวยฮาวรีฟอร์มการน่าจะรำดับประเทศบ้านเก็มันฮาวรีวลูชันเดย์รีวลูชันเก็ปลาสำหรับรำดับประเทศเราไปรำดับบ้านให้กิจปลาปฏิวัติให้กิจปลารีวลูชันให้กิจปลารีฟอร์มคือแก้ตุ่มรวงกิจแก้ปฏิวัติโดยเคลียร์ปัจจัยมันเป็นปฏิวัติรำดับเต้คือปฏิวัติแก้ตุ่มรวงแก้แปรนะแก้รีฟอร์มกิเมื่อเคยกุมห่อชราหายดังกุมห่อชราหายกิถวยฉบับมวยแต่เล็กโทโนคือเนี่ยแต่โมปีกราวมันบานโจลซีดีเซนเขาติดเตาประกาศโดยดักคุมประมาณปัจจุบันมาจนถึงเลิกปีปัจจุบันติดเตาประจุดเองโนเจรีฟอร์มจะกิถวยฉบับเส้นให้บานเกโยกุมห่อนั้นตู้อ่านว่าตามฉบับเดี๋ยวนะเนี่ยไอ้ถวยเขายังประจุดเองจังว่าเมียนฉบับเมียนกี่ประหารฉบับกิถวยฉบับให้บางกี่อ่านวัดฉบับเจ้าขมายเราไงขมายเราไงในกัมพูชีเจ้ากัมพูชีเราไงนี่เมื่อเราบอกมวยได้ไปถวยโดยปลายกาฉบับเต็งเดี๋ยวนะเปียฮิกาอัดเต็งระบบไทยโอเคเปียฮิกาอัดเต็งระบบไทยเรานาเต็งระบบไทยจับดักกุกตามฉบับเมียนฉบับเมียนฉบับใจทาเต้าทัวเปียฮิกาอัดเต็งระบบไทยดิเมียนฉบับหนึ่งดิอัดบ่อัดเตจับกี่อัดบานเตโปรอัดเติมเมียนฉบับบ่เมียนฉบับโอเคอันนี้ฉบับเมื่อแต่เนาะถ้าแต่เนาะเราแค่ติงนี้จำก็ไอ้ช่วยติงสินทึกน้มติงสินทึกไม่ก็อัดข้อติงดังสินทึกน้มไม่ก็อัดข้อจะปนทั่วบองทั่วน้มโมต้องกับปลาโมต้องเนาะ
mấy có ăn khô cho kia kia là mà cái chơi nó mấy có khô một pi ấy một pi đại ca bắt miền bắp hay chết là chặt cái đầu môn đừng chặt cái cho tại miền bắp sen anh đang ban cái hào than đi tị ra cái phơi bắp môn em mình đang bắp này nè em đi tị ra vậy lừa cửa lừa cửa vậy nó chứ mới được bịp cái Amerik môn đừng với sát cái miền bắp ok nè sát cái miền bắp ok nè sát cái miền bắp phải bắp nó từ làm đằng cao bắp nó mình nghe chứ nè mình lực đại chơ đôiประเทศประสภีนั่นเองที่เมียนสภีเมียนรัฐสภีเมียนประสภีที่รุ่นเจ้ากิสะเจ้าสะลังฉบับเวนุธรรมดังกายน้องมันงี้เจ้ให้ตลอดรัฐสภีตั้งปีอนุมัติให้ตระรุ่นตัวประเทศนี้ตัวประเดี๋ยวตัวประเทศนี้ตัวประเดี๋ยวนั้นประเทศนี้ตัวประเดี๋ยวอัตตันสิเงี้ฉบับน้องอัตตันโยกิกาเหมือนตันโจจิโทรเมียนเต้จุกาเต้นั้นดังกันกาลาบังกันสิเงี้เสร็จจุกาเต้ก็อัตสิเงี้ก็รุ่ยมูวิ่งจ่อยอัตทัวบรังตีทั่วตีนั่งเองอันนี้จังนะมันฉบับโดยสกขมันกุยจะเซหนึ่งชิรามาอยู่มาเลิกได้หนึ่งสุเพนั่งเต้anhคือฉบับคือanhมันไม่นั่นนั่งเต้แม่หนึ่งเต้จังการเพื่ออัดฉบับจับเกไออัดฉบับนึงอันนั้นแกเอาได้กาแกเอาเพรเวียกัมพูชีเฮ้ยคลามันดังแท้ทั้งไม่ก็หอมดีเลยเฮ้ยโรสักไม่ก็หอมรมคืนอันนั้นปลายกาที่เลยวิอัดเมียนพอตังเศร้าไปจะไปตัวจังอันนั้นไม่ก็หอมเราว่าทำไมเขาไม่ได้ออดเมียนที่ยังอันนี้ทานะอันนั้นประกาศที่ได้ทาเขมียนกาเป็ดคือมันงี้ที่นะประเทศตะปไตยนะมันเม็ดงี้ที่นะเม็ดไหนก็ทาบานเนี่ยอาทิตย์ประเทศตะปไตยประบานะไหนก็ทานะอดดังประเทศตะปไตยนั่นแปลทำไมพองประเทศตะปไตยเพียซาบอะไรเม็ดเพียซาขมายเตประเชียไปทำไมได้แปลประเชียอันกาได้เปียบอะไรประเชียตะปไตยคือผู้พจน์เนี่ยบังเกิดมันไม่ยังรอคะแนนเนี่ยบังเกิดเตประเชียตะปไตยมันเป็นแปลทับเพจรันจะทมเตอันนั้นเรียลสเตอร์เตแต่ถ้าเอาธรรมติเพจจานจะทำมาไอ้เจ้าบอกเพจจานมันน้องเนี่ยถอยจ้ออันนั้นไปเจอตัวไทยได้เมนเต้หรืออะไรยึดดอสไลอ๋อยังไอ้กิเลสมาดังเตี้ยตีพรำไอ้กิเลสคือไอ้กิเลสเชียดขมายงานไปตุลามาปวนปูบูนร้อยเก้าสิบมวยประกอบนะขันรุมดอรมดอรลเจงพอดคือรัฐวิบาลกัมพูชีทำไมในกรมฉบับอย่างนี้บ้านในฉบับเจียทมประเจียตปไตยฉบับเจียทมโดยด่านนี้เรามองทายได้ประเจียตปไตยรัฐวิบาลในกรมฉบับมันในกรมฉบับอัดเฟื่อยองเกอัดនៅក្រមអំណាចគេអត់យកគូតគេដាក់ទូលពីលើក្បាលអត់លូនចូលទៅលិតបាតជើងសមាគមណាទេអត់ចូលសមាគមអាស៊ានទេអត់ចូលសហព័ន្ធឥណ្ឌូចិនកន្ទុយនេះទេអត់ធ្វើសមាជិកចក្រពត្តិវេទីនិយមណា
rư ai kiri mình chôl bạc sầm quan na tầng o đôi phải mình sẽ thàประเทศ Campuchia ជាប្រទេសឯករាជ្យមិនចូលបកសម្ព័ន្ធអានឹងពាក្យនឹងគឺវាត្រូវហើយឯករាជ្យគឺនៅអំណាចខ្លួនឯងអត់ទៅនៅក្នុងអំណាចបកសម្ព័ន្ធណាទេឃើញពួកចោលរាល់ថ្ងៃវាបំពេញរដ្ឋធម្មនុញ្ញវាទេវាសរសេររដ្ឋធម្មនុញ្ញវាថាប្រទេសកម្ពុជាឯករាជ្យមិនចូលបកសម្ព័ន្ធមិនក៏វាចូលបកអាស៊ានឃើញវាខុសទេរដ្ឋធម្មនុញ្ញនេះណាសូម្បីតែចោលខ្លួនវាក៏វាអត់អនុវត្តដែរអញ្ចឹងមកទៀមទាឲ្យអនុវត្តរដ្ឋធម្មនុញ្ញមិនបើចោលវាសរសេរវាមិនទាំងអនុវត្តខ្លួនវាផងអត់ចេះមើលទេមានតែភ្នែកដោយភ្នែករស័យប្រទេសកម្ពុជាជាប្រទេសឯករាជ្យមិនចូលបកសម្ព័ន្ធបើមិនចូលបកសម្ព័ន្ធមិនក៏ទៅចូលសមាគមអាស៊ានមិនក៏ទៅចូលបកកុម្មុយនីឥណ្ឌូចិន CLV អានឹងបកកុម្មុយនីឥណ្ឌូចិនតាមពិតវាមិនមែន CLV ទេវា VLC វៀតណាមលាវកម្ពុជា VLC វាជាកម្រងយូរហើយមិនមែន CLV មកជំនាន់អាយ៉ងវាយកទៅដាក់99អីហ្នឹងទេអានឹងវាបំផាន់ទេតាមពិតវា VLC វៀតណាមលាវកម្ពុជាវៀតណាមជារៀមច្បងជាមេបកកុម្មុយនីឥណ្ឌូចិនលាវនិងខ្មែរវាជាកូនជើងយួនវាយកលាវបាននៅឆ្នាំ77តែវាយកកម្ពុជាអត់បានមកទល់ថ្ងៃនេះអត់វាយួនវាអត់យកកម្ពុជាបានទេអត់ទេវាខំធ្វើជាកម្ពុជាវាខំធ្វើតងប្រាសាទកំពូល5ឲ្យអាយ៉ងទៅសញ្ញេជាមួយវា79អីនោះវាខំធ្វើទេអាយ៉ងវត្តដឹងអីក៏វាថាកម្ពុជាតាមយួនទៅតែយើងកម្ពុជាមិននៅលើមាត់អាយ៉ងទេណាមិននៅលើមាត់អាយ៉ងទេគឺនៅលើភាពស្របច្បាប់នៅក្នុងអង្គការសហប្រជាជាតិយ៉ាងទងប្រាសាទកំពូល5មិនមែនកម្ពុជាទេការដែលទទួលស្គាល់ប្រាសាទកំពូល5ជាកម្ពុជាបានន័យថាឯងចោះចូលក្នុងសហព័ន្ធឥណ្ឌូចិនទេចឹងប្រយ័ត្នបំរើគេដោយមិនដឹងខ្លួនចឹងមកទល់ពេលនេះកម្ពុជាអត់នៅក្នុងសហព័ន្ធឥណ្ឌូចិនទេចុះដែលនៅនោះអានឹងអាយ៉ងថាវាមិនមែនកម្ពុជាណាចឹងហើយបានជាហាមកុំឲ្យប្រើឈ្មោះរដ្ឋាភិបាលកម្ពុជាប្រមុខកម្ពុជាអានឹងងាប់ឆាប់ហើយកម្ពុជាងាប់ឆាប់ហើយរបៀបហ្នឹងសម្រាប់ច្បាប់ចោលប្រាប់ឲ្យថាកុំសម្រាប់ច្បាប់ចោលឲ្យវាស្គាល់អីចោលស្អីអាចារ្យកុំអាចារ្យបាំងឈើណាគេអត់ទេយើងកម្ពុជាអត់នៅក្រោមបកសម្ព័ន្ធណាទាំងអស់អត់នៅទេគឺនៅក្រោមអំណាចច្បាប់របស់ខ្លួនឯងតែមួយអានេះហៅថាឯករាជ្យហៅថាកម្ពុជាឯករាជ្យថ្ងៃកម្ពុជាអត់ឯករាជ្យទេព្រោះមិនទាន់សន្តិភាពមិនទាន់សន្តិភាពមានបញ្ហាពីរដែលត្រូវដឹងទី1គឺឯករាជ្យទី2គឺសន្តិភាពអូខេឥឡូវសួរលេងទាំងអស់គ្នាឲ្យបានជាមេរៀនទាំងអស់គ្នាឥឡូវមាន2 1ឯករាជ្យ2សន្តិភាពឲ្យយល់គ្នាទៅនឹង1គឺឯករាជ្យ2គឺសន្តិភាព
ឥឡូវខ្ញុំឲ្យដាក់លេខ1ដែលខ្ញុំថានេះគឺអត់មានលេខទេណាខ្ញុំអត់ដាក់លេខទេណាសន្តិភាពឯករាជ្យឬក៏ឯករាជ្យសន្តិភាពពាក្យពីរហ្នឹងតើត្រូវដាក់មួយណាលេខ1បានន័យថាយើងត្រូវធ្វើអីមុនឥឡូវក្នុងឥឡូវនេះក្នុងដែលកម្ពុជានៅក្នុងអន្តរកាលនេះឥឡូវនិយាយរឿងជាក់ស្ដែងរៀនដាក់លេខទាំងអស់គ្នាតើឯករាជ្យនិងសន្តិភាពខ្ញុំឲ្យដាក់តើមួយណាត្រូវដាក់លេខ1បានន័យថាមួយណាយើងត្រូវធ្វើមុនអញ្ចឹងបើយល់ថាមួយណាដាក់លេខ1សូមអញ្ជើញដាក់ចុះដាក់លេខហើយដាក់ពាក្យហ្នឹងទៅឥឡូវដាក់លេខ1អញ្ចឹងណាហើយដាក់ពាក្យទៅដាក់ពាក្យណាដាក់ឯករាជ្យឬដាក់សន្តិភាពដាក់ចុះសូមអញ្ជើញតើខ្ញុំអង្គុយមើលតើខ្ញុំមើលឃើញហើយនេះខ្ញុំកាន់តែច្បាស់ហើយយល់ទេយល់ខ្ញុំសួរទេយើងត្រូវធ្វើអីមុនឥឡូវនេះត្រូវធ្វើឯករាជ្យមុនឬសន្តិភាពមុនអូខេត្រូវធ្វើណាមុនដាក់នឹងលេខ1សូមដាក់ចុះអូខេត្រូវធ្វើអីមុនគិតមែនទេគិតអីមែនទេត្រូវធ្វើអីមុនឥឡូវយើងកំពុងញ៉ៃត្រូវធ្វើអីមុនក្លោកមកឲ្យក្លោកធ្វើអីមុនវាតែមួយណាធ្វើអីមួយយើងធ្វើតែមួយយើងធ្វើមុនគេយើងធ្វើតែមួយទេឥឡូវវាកំពុងទុំតាំងកំពុងប្រកាច់ប្រកាន់ដំណឹងឯណាចេះណៃត្រូវធ្វើអីមុនឥឡូវធ្វើអីមុនត្រូវធ្វើអីមុនឥឡូវនៅក្នុងយើងនៅក្នុងអន្តរកាលឥឡូវណាយើងនិយាយមែនទេយើងថាឥឡូវយើងរបស់ពីរយើងធ្វើអីមុនធ្វើអីមុនយើងធ្វើមែនទេណាយើងនិយាយមែនទេណាអត់ទេគឺតែធ្វើអីមុនដាក់នឹងលេខ1ទៅណានេះណានស៊ីអូយើងអរគុណខ្ញុំអរគុណដែលខ្ញុំបានឃើញសម្បត្តិអរគុណញ៉ាប់ហើយនឹងសៀងបូបានផ្ដល់សន្តិភាពទី1ប៉ុនកែអូខេជាចំណាំប៉ុណ្ណឹងទៅអីមុនណាតែបានផ្ដល់ថវិកាទៅគ្រួសារយើងគិតទៅ2នាក់ហ្នឹងបាន2200បាទអរគុណច្រើនការលះបង់និយាយទៅយើងធ្វើនេះណាបើនិយាយពីខាងសាសនាវិញណាគេហៅធ្វើបុណ្យខាងសតិបញ្ញាធ្វើបុណ្យខាងសតិបញ្ញាបណ្ដោះអក្សរណាបណ្ដោះអក្សរសាស្ត្រធ្វើជាសភៅក្បួនខ្នាតអីហ្នឹងណាគេហៅធ្វើបុណ្យខាងសតិបញ្ញាអូខេយល់ទាំងអស់គ្នាណានេះនេះអូខេយើងត្រូវធ្វើអីមុនឥឡូវយើងនៅក្នុងអន្តរកាលហើយយើងត្រូវធ្វើអីមុនមានតែ2ទេ2នេះយកតែ1ទេឯករាជ្យឬសន្តិភាពអានេះប្រៀបធៀបថាមេមន់ពងមន់អនាគតមុននេះមេមន់ពងមន់អនាគតមុន
rồi chạy kia về chạy pông muôn muôn mới ta mê muôn muôn bà vọt bên pông mấy cợt mê vọt bên mê tụi mấy cợt pông vâng vâng rồi ok bạn này nè cứ dừng trâu thưa săn để phiệp muôn về cùng pông này như thì nhai giá khi ở chốc đấy xin nhé cho tele khai được bắt chốc bành bạn này chốc cái đấy chốc à cái bông quay cái này đấy cái gì ta chốc bành chốc nó cứ ở về sân thì phiệp thằng anh ở về ngọc sân tệ nó về ngọc phiệp ngọc ngạt chẳng cái trời thưa sân thì phiệp môn đó cầm lăng cho cầm lăng hải giang cầm lăng ấy ở về ở về tới về sân thì phiệp sân đây nè rồi phải à một quan một phải à bên pi rồi à bắt đấy nếu chúng khơi mới là nè cái một anh nè ở con thì chúng ta ô dùm bầm là vậy chắc ban ấy ban chỉ làm tôn sầm rạp bỏ bùm dịp phở ban dịp phở nó ban ấy chạy từ mình cài tê cho ta chui một vinh nhá nó ban tôn nó to ta tiệt thì chia về phía cái tiền này một vinh mòประมาณ tam ta buồn pi rồi à buồn pi rồi à ban bắt ta tiệt đôi trong chẳng nè đôi trong số phơi một món ăn tê đó xong vì phía mùi bàn móไปเจอphía mùi tới bàn mó bàn phía trên phía mó tới ba phía pì bàn phía pì mó bắt to tới ba phía bảy xong nó đòn đó cái bắt to là hồ vậy đó là nó sao tiệt cho một prang ní rồi prangไปเจอvàคนnày lên bạc là này tự nhiên rồi một phần pi rồi à một phần pi rồi vậy phần pi rồi chúng mới đôi mình nẹm một phần mình nẹm một phần pi rồi vậy chẳng hạn các anh hết pi phần pi rồi mấy nè mỗi một phần mỗi tiết một phần pi rồi chúng mới đâu khinh chậm cả tới chỉ pi phần pi rồi ok chẳng việc trâu thối sanh thì phiệp môn sanh thì phiệp cứ tăng ná một cây bồ bì bà cứ trắng cho hạt lê khá được bắt chốc bánh nó bạn này là thôi sanh thì phiệp à cả na thì chốc cứ một cái sanh thì phiệp à cái bạn kita đọ vụt đọ ấy hô hay rồi anh ấy bạn này ta cái thôi sanh thì phiệp môn thôi sanh thì phiệp ấy cái đôi nào không cho nội mùi tiết thá thua oi Campuchia miền Bắc là cả nềnយោបាយឯករាជ្យឃើញទេចាគេធ្វើឯករាជ្យគេធ្វើក្រោយគេធ្វើសន្តិភាពមុនបានធ្វើឲ្យកម្ពុជាមានបរិយាកាសនយោបាយឯករាជ្យអព្យាក្រឹតបានបោះឆ្នោតគេនេះអញ្ចឹងដូច្នេះនិយាយតាមកិច្ចព្រមព្រៀងប៉ារីសគឺយើងត្រូវធ្វើសន្តិភាពមុនអានេះcho nó bình sóc là một cái họ cùng dọn thì phía mình men đấy mình đang tha thua ai môn vàng đang thua ai môn vàng mình men thua ai kia tề đôi mùi tiền là số mùi tiềnសន្តិភាពនិងយុត្តិធម៌ត្រូវធ្វើមួយណាមុនតោះឆ្លើយទៀតពីរណាពីសន្តិមិនសន្តិភាពនិងឯករាជ្យឥឡូវយើងយកបានហើយឯករាជ្យឥឡូវពាក្យមួយទៀតសួរមួយទៀតសន្តិភាព
nâng vô thì thua nợ mùi nào môn ta chơi thua ấy muốn đã lên mùi môn tử thua ấy muốn thua sẵn thì phía muốn rứ thua vô thì thua môn nên xin một phần vì rồi giờ một vì rồi thế khi mua cho lòng bây giờ phải cho mua rõ em nãy giờ dân tao ăn một phần vì rồi thế nữa ok cháu cô còn dân nam sĩ một phần bù được bồ mông cây này vì rồi phần vì rồi thì mình phần vì rồi thì xong tao mười cho lòng ok là lần ở đây đó những bạn nam sĩ là chui một phần xem u pi rồi srop một phần pi rồi giờ tục chuyện đám hay bỏ bùm phơi tới cái gì phơi mó hay chui ở bên trong chia sẻ phơi nó tự win và nó như bạn đam tuần nè bạn đào mà cháu như cho ta xong rồi tới đầm bay oi crom ní miền đầm tuần đời luôn ai bà nào làm lấy cái chân gì thả you are on your way cứ từ riêng ruột đời luôn ai từ thưa ai muốn từ thưa san thì phiệp muốn rồi từ thưaยุติธรรมmuốnแล้วชมลือได้ลือที่ใจเครียดมวยเท้ากันอันนี้มุนจะกลายมุนอะไรยังตัวไอ้มุนสันติเพียบวิจิตไอยุติธรรมวิจิตไอยึดตระสกอลตุ่มหมเวียตระสกอลตุ่มหมเวียสกอลตีเวียได้โอเคสันติเพียบเนี่ยเขาเคยจานสันติเพียบเนี่ยสันติเพียบตาแล้วตัวไอ้มนมาเป็นปีรอยอายุบ้านมาเป็นปีรอยให้ตรมบ้านtớiบ้านสะเพอtớiเนี่ยchui vô dương cắt nhờ ấy tới dương sao là hai luôn giờ này thua đừng gọt à luôn giờ này thua vì nó này thì mà nè bỏ cho tôi mấy cái đâu được nghe đấy bên là bạn ấy ok transfer សន្តិភាពមុនអ្វីគឺសន្តិភាពមុនយុទ្ធធម៌វាក្រសួងតុលាការសន្តិភាពវាប្រទេសទាំងមូលយុទ្ធធម៌វាក្រសួងទេក្រសួងយុទ្ធធម៌នេះវាកៅអីវាការិយាល័យបើប្រទេសមិនមានសន្តិភាពក្រសួងយុទ្ធធម៌ថាដាក់កៅអីទៅណាកើតថាដាក់កៅអីទៅណាកើតមិនចឹងហ៎ក្រសួងយុទ្ធធម៌គឺថាស្រុកសន្តិភាពបានដាក់កៅអីទៅអង្គុយកើតបើស្រុកអត់សន្តិភាពក្រសួងយុទ្ធធម៌អង្គុយទៅណាមិនរត់ចោលតុកហើយរត់ចោលតុកហើយដូច្នេះយើងត្រូវធ្វើសន្តិភាពមុនធ្វើសន្តិភាពមុនធ្វើប្រទេសហ្នឹងឲ្យទៅជាប្រទេសសន្តិភាពមុនrồiហើយបានយើងដាក់ក្រសួងយុទ្ធធម៌កើតក្រសួងយុទ្ធធម៌កើតនេះរឿងក្រសួងយុទ្ធធម៌ដោយនិយាយមួយម៉ាត់ហ្នឹងណាវាអត់ចំណេញអីសោះដល់ប្រទេសណាគឺទៅជាផ្ដាច់ការក្រសួងផ្ដាច់ការណាដូចជាថាដកសញ្ជាតិគឺបងប្អូនអស់ជាតិហើយជាតិអត់ទុកទេក្រសួងនេះមិនក្រសួងយុទ្ធធម៌ទេក្រសួងផ្ដាច់ការដកសញ្ជាតិគឺអស់ជាតិហើយចេញពីជាតិហើយជាតិអត់ទុកទេ
นี่มันกระทรวงนี่ยากระทรวงไอ้กูมาไม่บ่อยจะมาลุโปรนาสุกิรไปกิจตนาดิฉันเองเนี่ยกระทรวงยุติธรรมแต่ตริมสั้นก็มไอ้แบบไปที่ชอบเย่เด้อดอกมาเลยหนึ่งก็มอยกันกระทรวงหนึ่งเตียนแต่ทุกการไอ้เซ็งมันนี่อัตกอลยุติธรรมเด้อัตกอลยุติธรรมนั่งทั่วไอ้เด้ให้แกก็มันได้อ้อยกระทรวงยุติธรรมแต่แกจะบับได้กระทรวงยุติธรรมมันเป็นกระทรวงช่วยจะบับเต้กระทรวงยุติธรรมคือไอ้คือตลาดกาคือไอ้เวกัดใส่กระไดเลิกกาอ่านวัดจะบับกระโปงคือกิจช่วยจะบับมุนให้บ้านอ้อยมันเดินทั้งอ่านวัดกรอยตามกรอยบ้านตลาดกานั่นกินเด็กมือกี่แกมันนู่นนึงอ้อยไปเต้าหนึ่งฉบับนึงกี่แกมูตำเริงกบาลมันเป็นแกกบาลตำเริงมูเตโดยเฉพาะเรื่องไอ้กระทรวงยุติธรรมดอกสังเกตให้ทราบอ๋อเจียดแต่เจียดมันทุกเทอยู่ต่อหน้ามันกูไอ้โลกนี้พวกกระทรวงยุติธรรมนั่นแบบคลั่งนะสังคมนะกระทรวงยุติธรรมนั้นสำคัญนะเมียนสันติภาพให้เนี่ยไปเติมเมียนกระทรวงยุติธรรมนั้นช่วยรักษาสันติภาพนั่นพอกระทรวงยุติธรรมเนี่ยอัดสกัลสันติภาพอัดเจริญสันติภาพคืออนุวัตโดยอายุติธรรมวิอัดสันติภาพอะไรเงี้ยนะวิอนุวัตโดยอายุติธรรมนะอาจารย์จึงเรียกเจียจบกุกอายุติธรรมลิงแต่เจ้าอาจารย์รุ่ยครูนวิญญาณใจจบกุกวิ่งวิตาเจ้าอายุติธรรมวิ่งตอนจังวิอาสันติภาพบ้านวิญญาณกระทรวงยุติธรรมนี่วิจิกระทรวงรักษาสันติภาพข้างพลอยจัดโปรเมียนเปียทัวนักรองนั่งทัวนั่นคือจะมาทัวนั่งแจกหมดเยปีทัวมามัดนะทัวมามัดจริงๆทัวมามัดไปทำไมบางยังเยี่ยลนี้ยังถ่ายฉบับใจกบานโดยยังถ่ายทอมเมียงสารนากระชามีจังนะบานปึ้งนะเปิดทัวจิตตีปึ้งตีละลึกนะปึ้งฉบับนั่นเองเพราะนั้นบางยังตัดทัวมามัดนั่งแบบเมียนใส่เดียดทัวมามัดนั่งแปลถ่ายกรึงโตตรงทัวทำมามัดนั่งนะนี่เอาไปข้อปีทัวฉบับหนึ่งตัวเดียดทัวมามัดนั่งแปลถ่ายกรึงโตตรงเอาไว้เวียนในบ้านโดยเมียนเครื่องตรงได้ไปรวดในบ้านนั้นเวียนในบ้านโดยเครื่องตรงโดยชีวิตรวบ้านโดยสาไอชีวิตรวบ้านโดยสาตึกได้เพลิงฉลบ่อัดตึกหรืออัดได้หรืออัดเพลิงหรืออัดฉลคืออัดรัวกันเองดิฉันตึกได้เพลิงฉลเชียทัวสำหรับเอาชีวิตรวดในเกิดเบอร์ออกจากดอกทั้งหางเอาหายจับไปอัดเมียนกิมนุษย์ตีเตออกจากละหายดิฉันจังตึกจังได้จังเพลิงจังฉลวิจิอังกับเทียดทั่วเอาชีวิตรวดในเกิดสมัยล้านก็มีตึกเพลิงฉลนั่นนึงแน่เวลาอัดจัดตึกก็ตัวรุ่ยบอกออกเพลิงมันตะเกิดไอ้เคยบอกออกเพลิงไม่ใช่ไม่ใช่นะโดยมันนั่งสลายใหญ่ตึงตึกตึงใดนั่นคือใส่ใดจังนั้นใดเพลิงชอลนั่นต้องออกแต่บอกว่าเทียนน้ำมุ้ยไปเตารุ่ยเตะอย่างดูใช่ทั่วไปถักกลืนตรงเอาใจยังคุยเลยกับไอ้ได้ยินได้ไปโตรครุนเยอะบ้านเอายังคุยเลยไอ้กันก็ใส่ไปโตรคือเชิงเขาไอ้ไปโตรตู้เขาไอ้บ้านยังคุยกันยังเชิงเขาไอ้ยี่ทัวเอาไว้ได้ไปจิตตุ่มโรไปจิตกรึงโตรนั่งเอาแต่ทัว
ហើយយើងជួបផ្ទះគេយើងជួបផ្ទះគេបានយើងនៅពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំបានដោយសារអីដោយសារប្រាក់បើយើងអត់បង់ប្រាក់ឲ្យគេគេឲ្យយើងនៅអត់ឲ្យនៅទេអញ្ចឹងប្រាក់ជាធัวសម្រាប់ទ្រទ្រង់ការរស់នៅរបស់យើងក្នុងផ្ទះហ្នឹងអញ្ចឹងឲ្យក្មួយយល់ពាក្យធัวនៅពេលនេះឲ្យបានទូលាយធัวប្រែថាគ្រឿងទ្រទ្រង់ហើយប្រៀបធៀបដូចខ្ញុំថាអញ្ចឹងទៅគ្រឿងទ្រទ្រង់យុត្តិធម៌យុត្តិធម៌ជាពាក្យបាលីទេពាក្យខ្មែរថាត្រឹមត្រូវពាក្យខ្មែរថាត្រឹមត្រូវអ្នកដែលចេះធ្វើត្រឹមត្រូវគឺអ្នកមានយុត្តិធម៌គឺមានធម៌ជាគ្រឿងទ្រទ្រង់ទីនេះយើងប្រែមួយម៉ាត់ចឹងណាបាទធម៌ប្រែថាគ្រឿងទ្រទ្រង់តែខ្ញុំលើគេប្រកែកគ្នាដែរគឺប្រកែកអំពីសន្តិភាពនិងយុត្តិធម៌បើវាអត់យុត្តិធម៌វាអត់មានសន្តិភាពទេឯដូចរឿងទៅជ័យគ្នាពីរឿងមេមន់ពងមន់អញ្ចឹងប្រកែកគ្នាត្រូវធ្វើយុត្តិធម៌សិនបានវាមានសន្តិភាពអានេះគេប្រកែកគ្នាពីរឿងអគុណសន្តិភាពនោះណាមិនមែនទេគឺយុត្តិធម៌វាកើតក្រោយសន្តិភាពគឺអ្វីយើងត្រូវធ្វើសន្តិភាពសិនកាលណាយើងធ្វើសន្តិភាពបានហើយសន្តិភាពប្រៀបបាននឹងអាគារមួយធំប្រៀបបាននឹងយើងធ្វើអាគារមួយធំអាគារធំបានហើយមានដំបូលមានជាងអីគ្រប់សពអស់ហើយបានយើងធ្វើអីនៅក្នុងអាគារហ្នឹងយើងដាក់ក្រសួងយុតិធម៌តាណាដាក់ក្រសួងឯករាជ្យតណាដាក់ក្រសួងអីនៅក្នុងអាគារហ្នឹងព្រោះអាគារហ្នឹងវាអ្នកបាំងវាមលុបគឺសន្តិភាពនោះឯងហើយចេះនេះយើងរៀនចឹងដល់ទៅប្រិនសិស្សក៏ដោយដែរពេលខ្លះយើងអង្គុយនិយាយលេងចឹងទៅយើងមាននាទីแล้วណាអ្នកអបរំអ្នកចែកកម្មវិធីសិក្សានោះមាននាទីលំហែនាទីកំសាន្តលេងអីចឹងណាតែលេងក្នុងមេរៀនដដែលលេងក្នុងសិក្សាដដែលឧទាហរណ៍គេសួរថាមេមន់និងពងមន់មួយណាកើតមុនឲ្យកូនសិស្សថាទៅថាមិនថាទៅដូចខ្ញុំនាំធ្វើអញ្ចឹងណាថាមិនថាទៅសន្តិភាពនឹងឯករាជ្យត្រូវកើតមួយណាមុនថាទៅមួយថាចេះមួយថាចុះចេះថាទៅដល់ពេលយើងថារួចយើងដាក់អាត្រូវមួយទៅចាំរហូតវាឆាប់ចាំអូអញថាចេះខុសតើឲ្យគេដឹងខ្លួនគេខុសយើងប្រាប់អាត្រូវទៅត្រូវបាត់ហើយដោយមេមន់និងពងមន់មួយណាកើតមុនខ្ញុំថាពងមន់វាកើតមុនដោយម៉ែនិងកូនអញ្ចឹងមួយណាកើតមុនមួយណាវាកើតមុនម៉ែនិងកូនដូចគ្នាមេមន់និងពងមន់ដូចគ្នាម៉ែប្រៀបបាននឹងមេកូនប្រៀបបាននឹងពងចឹងមួយណាកើតមុនយើងមើលទៅច្បាស់ស៊ូចឹងអ៊ំសាក់យ៉ាប់ឡូវហើយម៉ែកើតមុនម៉ែចាស់អានឹងចឹងមែនប៉ុន្តែសម្រាប់រឿងអស់នេះគេមិនសម្រាប់រឿងចឹងឯណាគេសម្រាប់រឿងប្រើពាក្យឲ្យច្បាស់ចឹងមេនិងពងមួយណាកើតមុនគឺពងវាកើតមុនបានគេហៅមេមិនឧទាហរណ៍មិននោះមិនញីភេទញីនោះគឺភេទមេនឹងគឺតំណែងដូចមេតបមេអីចឹងមេនឹងគឺតំណែងមេមិនមែនភេទទេញីបានវាភេទញីឈ្មោលអញ្ចឹងមិនញីគឺ
វាមិនទាន់មានពងវាជាមន់ញីវាអត់ទាន់មានពងវាមន់ញីតែពោបណ្ដោយឈ្មោលអញ្ចឹងវានៅជាមន់ញីវានៅជាភេទញីនៅឡើយទេដល់វាមានពងបានគេហៅមន់នោះជាមន់មេគឺមេរបស់ពងហ្នឹងតែមេមន់វាក្រាបពងវាមិនមន់ញីក្រាបពងទេមើលឃើញទេមេមន់វាក្រាបពងមេមន់វាបណ្ដើកូនមិនមែនមន់ញីវាក្រាបពងទេមន់ញីវាអត់មានពងទេអញ្ចឹងសំដៅគឺគេសំដៅពាក្យគេសំដៅពាក្យនោះទេអញ្ចឹងពេលតើមន់ញីទៅវាកើតមានពងបានគេហៅថាមន់ដែលញីនោះវាខ្លាចទៅជាមេវាតំណែងរបស់វាគឺវាជាមេលើពងហ្នឹងមេលើកូនហ្នឹងម្ដាយកូនក៏អញ្ចឹងដែរមនុស្សនឹងស្រីភេទស្រីវាមិនទាន់បានមានវាមិនទាន់មានប្តីវាមិនទាន់មានកូនណាហៅម៉ែអញ្ចឹងតែតែមានកូននោះបានកូននោះហៅម៉ែវាអញ្ចឹងកូនវាកើតមុនបានគេហៅម៉ែក្រោយនេះគេនិយាយពីហៅប្រើពាក្យមិនមែនយើងនិយាយទៅតាមយើងគិតនោះទេអញ្ចឹងណាយើងរៀនលេងយើងតែមិនអញ្ចឹងបានយើងបើយើងចេះដឹងអញ្ចឹងបានយើងរកថារបស់ណាត្រូវធ្វើមុនធ្វើក្រោយគឺយើងរៀនរបៀបហ្នឹងដូចយើងថាឯករាជ្យនិងសន្តិភាពអញ្ចឹងយើងត្រូវធ្វើអីមុនសន្តិភាពនិងយុត្តិធម៌អញ្ចឹងត្រូវធ្វើអីមុនអញ្ចឹងណាអានឹងអញ្ចឹងចុះដូចគេដាក់មកគេដាក់ចំណតអីមកគេច្រើនដាក់ឲ្យយើងដាក់លេខឲ្យយើងដាក់លេខណាដាក់លេខ1ណាដាក់លេខ2ណាដាក់លេខ3ដល់ពេលធ្វើការគេធ្វើតាមហ្នឹងបើយ៉ាងដូចកិច្ចព្រមព្រៀងប៉ារីសអញ្ចឹងកិច្ចព្រមព្រៀងប៉ារីសឡងសន្ធឹកសន្ធាប់ទោះថាត្រូវធ្វើអីមុនគេដែរត្រូវធ្វើអីមុនយើងត្រូវធ្វើអីមុនដើម្បីទទួលអីទូបានសន្តិភាពអូទាមើលទៅច្បាស់ទេអូចាំតែខ្ញុំបានវ៉ែនតាច្បាស់ហើយលើកមកក៏អត់នេះណាលើកមកក៏ទៅជាប់មើលទៅវានៅជាប់វាអត់ទៅសាលាទេតើបញ្ហាសពថ្ងៃនេះត្រូវនេះត្រូវអីតើបញ្ហាសពថ្ងៃត្រូវតែស្អីនេះគឺមើលទៅអ្នកអត់បានតើបញ្ហាសពថ្ងៃនេះហើយនេះអីនោះត្រូវអីនោះត្រូវកំពុងហើយត្រូវកំពុងសម្រាប់ខ្មែរហ្នឹងហើយឥឡូវបញ្ហាថ្ងៃនេះត្រូវកំពុងសម្រាប់ខ្មែរអញ្ចឹងទៅធ្វើអីត្រូវធ្វើសន្តិភាពកុំឲ្យវាឈប់កុំឲ្យវាសម្លាប់កុំឲ្យសម្លាប់ធ្វើម៉េចកុំឲ្យវាសម្លាប់នេះនិយាយទៅទីអារឿងសត្រូវយើងថាប្លន់ដីចុះតាមខ្ញុំពិសោធន៍មកណាអាសត្រូវប្លន់ដីពីក្រៅអត់ខ្លាំងប្រហែលទេនេះតែខ្ញុំពិសោធន៍មើលណាអត់ខ្លាំងប្រហែលទេយកថាយួនប្លន់ដីខ្មែរខ្ញុំមិនដែលមើលឃើញថាយួនវាខ្លាំងទេស៊ីមប្លន់ដីខ្មែរនេះមើលឃើញទាំងអស់គ្នាហើយដឹងទាំងអស់តែខ្ញុំនៅថាស៊ីមមិនខ្លាំងទេទូខ្លាំងអីខ្លាំងខ្មែរលើកដីឲ្យស៊ីមតាខ្លាំងហ្នឹងតាខ្លាំងយួនដែលវាពៀនខ្មែរវាអត់ខ្លាំងទេវាខ្លាំងអាខ្មែរនេះបើកដៃឲ្យយួនពៀននេះទៅខ្លាំងហ្នឹងតាវាពិបាកហ្នឹងទេវាខ្លាំងអាខ្មែរលើកដីឲ្យយួនតារកគ្នារកគ្នាប្រជោគវាបាត់យូរប្រជោគតែខ្ញុំមើលមិនច្បាស់ផងតាមពិតតែណាខ្ញុំគិតទៅមួយឆ្នាំជាងហើយភ្នែក
là mấy cái bàn xăm phải chứ buồn đọc ngay tiếp bàn bên ta mới cho bảo về nhé alo anh thế cho bà việc này mình anh ấy gọi con cho ba em là dừng có một chẳng để nhưng mà bỏ số môn vừa coi vì chăm bạch nè nhị dương nè ăn vật cho bắp á dương ăn vật cho bắp dương tôi mơ cho bắp nữa dương tôi chưa rơ mơ mùi na tôi thua môn kìนี่แต่จำยี่นี่ยี่ไอเรียนทัวร์จังอ่ะเรียนอันวัดฉบับคือเป็นโมต้องดมโมจังมันน้องยังเตาเรือเมื่อท่าเตาทัวร์ไอมอนเรือทัวร์ไอมอนโอ้ยแค่ปรุงปริงไปเลยจังเตาทัวร์ไอมอนแต่ทัวร์เต้าทัวร์ตามลำดับไปเต้าไปเต้าเวบานจุกใจอัดไอจะจับตะเนมาจบตะนองมาจบอยู่มาทัวร์ตามนักเคยใจอัดเต้เต้าแต่ทัวร์ตามลำดับทำไมยังถัดตัวตามลมดับคือตามเลขเรียงบอกเวียนะทำเลขเวียนช่างยังไม่ได้เลยtrongกันแต่ยังทำวิเพียนะวิเพียวิอัดประกอบจะเตาเตมันเป็นวิเพียนั่งเตาเตวิเพียนะวิเพียนะวิเพียเราทำเข้าไปเตานะให้มันไม่นั่งวิเพียนั่งเตาตรงอ้อยนะtrongวิเพียตรงสุภาพไว้นะไม่สำคัญถ้าเราต้องอ้อยนะวิเพียนั่นคือการโรคนะโรคมือนะให้วิเพียแต่เต้าแต่คอนั่งโมบิไอวิเพียแต่เต้าคือวิเพียให้มันไม่วิเพียพอเลยพอยังดังให้ดังนาเวปนมันเนาะใจจ่อให้ยังอันวิเพียตีเต้พอยังอันวิเพียยังวิเพียให้นะเอาวิโดยพอเนี่ยอันนั้นบันวิเพียเต๋อบ่วิเพียบ่อดวิเพียให้เต้มันน้อมเนี่ยวิเพียพอลวิเพียดังหน้าก็เต๋อได้โดยเฉพาะเรื่องไอ้กรมวิเพียพอลก็สำคัญตกจีเมรินเต้แต่ยังต้องมุดโรคสลาวเชียโรคเฮดไอ้บันวินจังอย่างนั้นเป็นจังไว้เนี่ยอยู่โรยน้องท่าอยู่โรเฮดน้องท่าเฮดไอ้บันวินจังยังโรยเต้าไปเคยเนี่ยบารูเตอร์เวียมันเคยยังก็ดังท้าเวียดอยซาไอแดโดยเรื่องขมายแบบใบเลียนยังดังให้ทำวิจิพอลจังให้เนี่ยน้าเนี่ยดังเนี่ยน้าเนี่ยทัวจังเนี่ยน้าเนี่ยทัวเนี่ยแต่ทัวคือเนี่ยแต่ดังเนี่ยแต่ทัวคือเนี่ยแต่ดังบางเกมมันบานทัวทำไมเกดังจังพอใบเลี้ยนเวนาวินาเวนาเลยเนี่ยทัวเนี่ยนาเนี่ยทัวคือเนี่ยดังจังยังหาเนี่ยดังnó một số thằng nàyทัวไม่บ้านยังไหนดังให้บางเกอดโมเต้บ้านนั้นจะอดเวียนยุติทัวเต้ยุติทัวเวียอดเกิดเต้เพราะเนี่ยได้ดังเนี่ยได้ทัวอดมองปราบโดยดำจอดกินเนี่ยดังเอากินมองปราบมองเนี่ยไอ้ไม่บานดังเนี่ยนาปรับเนี่ยไอ้ทัวไอ้บานดังเอากินมองปราบมองอันนี้ใบละเอาไปเต้าหนึ่งใบเลียนหนึ่งเมนโดยกระลองมอกมันหาวเนี่ยดังหนึ่งมอยนะหาวโดยเม็ดใบเลียนเนี่ยนะโดยจับอีเมินนะโดยจับอีเมินนะจังปูหุ่นสมไปหุ่นซ้ายนึกถอดดังแดนเรื่องเกตามแต่หาว่าเกนึกมุตีอันนั้นบานดังท่าอเรื่องใบเลียนเป็นจังเมนแล้วอัตดังเนี่ยร่างไงเนี่ยจากบ้านเสสมบูรณ์ช่างอยู่ไอ้เนี่ยจะมากี่ชายหรืออดบ่อดเอาเรื่องแต่เรื่องจะบาดที่ไรถ้าปูนั่งไปคุกกันเนี่ยจังยังดังจังเราเสสมบูรณ์แต่โอ้ไปโตได้ชมทับปีปอนปูมวยสมบูรณ์นั้นปีปอนมาไปปูมวยทับปีปอนปูมวยว่าปอนอะไรใช่แก่สมบูรณ์นะสมบูรณ์นั้นปีปอนไปปูมวยแต่เปี้ยปีปอนปูมวยเขาลังไปฉนำcái này dân riêng vì phía ắt là ắt đặc rõ thì vấn đề con vì phía tam dân thầy à rom ấy con vì phía tam được khơi vì tao vì phía tam hay tam paul phía đó đâu khơi đã ắt khó thì
đây dương hào sơ rốt tha sụ phía viên chay cả na dương vì phía rồi dương sầm rạch viên chay nó cứ sầm rạch sụ phía viên chay sụ nó pre thal o sụ nó pre thal o sụ vị chia là o tụ vị chia cọ sụ phía mừng quân là o áp mừng quân là cọ cái nhé sụ nó là o sụ nó là o sụ phía viên chay cứ viên chay đòi trầm trầu cả là dương vì phía ruồi dương ăn mặt vía dương đã phân tụ về tới cứ ăn kho này nhưng vì sao số bây giờ rừng bột sa cái này kho này dương vì phía tam hết phó cứ ăn cái kho này mà rừng đã bột sa cái này kho dương rô khơi nhá mấy ba nhà mui sam sấp ở mui sam mui mà mui cha là mui tây đòi dương rô tới rừng che sò để thạch cha nó họ ra sa khmai nó ngày đại bộ phận đại cho slap liềm nó rập mùi từ đó ngày nắng rập mùi vào rồi ngày mà rồi nó rập mùi vào rồi cái thầy cái rập mùi thì tôi là một chung một tiết bàn kỳ rập mùi dân thầy rập mùi dân rập bì chứ mà nó đòi ra ngay đấy rồi ngay ní không ai cho dân thầy mà cho nằm rồi không ai rập ngay để ngày mà rồi nó ngày mùi từ đó mà năm coi mốt bàn thay kỳ rập mùi dân không ai rập bí thay rập mùi dân sự thành ra kho na tơ ọt oi kho ọt oi tơ sai ta kỳ đâu dân cô sai cho dân thử nghe chưa ọt miền kho miền tơ dân đó dân ọt miền tròn sự tơ mình cái này để cái đó tam kỳ thử cái buồn của họ nào họ sai kỳ thử dân cô sai ta dân thử vậy đó hết phó cứ bậc cày ba phần là ngày đó phần mà nói ngày này thì làm vì PPA để xem đào từ lời của cô ấy kỹ cho nó biết vào việc kết ở không ai sẽ đái trong không ai audio sẽ đái trong không ai dương á việc của ba anh cao sinh nhế thay vô đặc biệt từ thua ở vô vì cả lạnh chứ á vì khó hết khó phò chứ bởi thua tam ta nâng sốc ba đã xăm cho pram chân nắm như chân nên chân má hồi là một râm này chân nên chân có cốt rồi ông chạy bọc mà cái chơi mình vô thế ông mà vô mà chừng phải tăng chuột này hãy oi chop mình prom chop tiền á rồi vậy là bên này có chia được cả bên này đã xong oi lục xăm rồi xí xong oi lục chop thôi sẽ làm một phiệp rồi lục thôi tới admit trên ra này đi trên ra tại chỗ xong lục đọt địa chính phải bay tôi lại đọt chính rồi nó chết hai ai kia chết không ai xong lục cầm vô hai ai kia chết không ai tôi lấy sợi còn mà sao nó chop đó nó lục chọn đại tiết đã từ hay lúc con tùm lớp đào xì lạ nhé lúc xong lên xì ní lúc đa này vô bay cái hào xì lạ bên dây tam phía xa thôi mà đá cái hào kênh chùm nênh này vô bài kênh chùm nênh này vô bài chăm mới là cái lên chân na chân nênh được chọn vô bỏ kìa cho lúc xong lên xì lên ní trong prap tí nó chop pra rất thà bị ba Campuchia cả na pra tới lúc đang thằng mày thì việc cả bay hay cái trong ban ai cái phiệp chết đấy mà trong ban ai cái phiệp chết mấy của mình đào flow ai cái phiệp chết mấy có tập mày từ mình Campuchia ra ngay bay à mũi riết ra tha với ba Campuchia thì pi ra tha với ba Campuchia thang mà này riêng thằng không sọc thì bay ra tha với ba Campuchia xong rồi xí bê sẽ cả cầm mấy xây kia nó rất thay bà cầu sọc chắc việc bay á hay bà tê mũi về mình rất thay bà đào tập bay chẳng oi là cái chui cá cái ọt chui tê cái từ chui oi Campuchia mình rất thay bà Campuchia thay mày anh ấy kỳ tàu bà này ta tôi để ọt miên rất thay bà na tiếng
anh đang bàn kỹ tàu chui bà miền chân ở UN kia ọt chui thế ôn tạ kia ọt chui thế bà cái chui cái lô kia miền chỉ bắp mấy mình đang thọ cái tàu tam kết chân kia ọt tàu thế chắc ba kia ọt tàu chân xong ơi xong đằng xí công pra chmua rốt thà bị bal ai kia Campuchia ở tên ai kia từng ta hao cao thế ọt tên miền san thì phía với ai kia cái mấy cái ai kia ngày nào bay tên là phải bay tên là cứ cây prom prim Paris bảo tên ăn vật tăng phí đơm là tàu chẳng miền Campuchia na ai kia cái công bẩm phân công chào bầuมันai tàu rồi tê cho sôm lục chọc đó chẳng về vào vẽ hơi cây prom prim Paris phụ rồi xây ọt miền thưa tê thêm không ai tụm piang thưa phụ rồi xây ọt hơi ọt miền ngày bài tê chẳng thêm không nên thêm ai tụm piang thưa thêm không ai tụm piang kỳ vô khó trâu hai sắp hai tụm piang thưa cả bàn trơn phần này cây prom prim Paris thưa bàn trơn nơi sauแต่ផ្នែកខ្លះដែលត្រូវ UN ធ្វើអានឹងទុកឲ្យ UN ធ្វើពីព្រោះកិច្ចព្រមព្រៀងប៉ារីសមានចំណែកខ្លះ UN ធ្វើចំណែកខ្លះខ្មែរធ្វើអញ្ចឹងចំណែកដែលខ្មែរធ្វើខ្ញុំបាននាំធ្វើច្រើនហើយអញ្ចឹងអ្វីដែលខ្មែរធ្វើមិនកើតដោយសារគណៈបកអត់ទាន់ដល់ពេលបង្កើតទេអញ្ចឹងត្រូវរំលាយគណៈបកចោលទាំងអស់កុំទាន់ប្រើគណៈបកចាំបង្កើតសភានីតិបញ្ញត្តិបានសភានីតិបញ្ញត្តិឲ្យបង្កើតគណៈបកចាំបង្កើតចោលហើយឲ្យស្របនឹងកិច្ចព្រមព្រៀងប៉ារីសហើយបោះឆ្នោតខ្ញុំសូមជម្រាបថាទាំងអស់គ្នាថាបង្កើតគណៈបកដើម្បីបោះឆ្នោតដឹកនាំប្រទេសក្នុងនាមគណៈបកមិនមែនខ្ញុំបិទមិនឲ្យបង្កើតទេតែខ្ញុំឲ្យបង្កើតតាមពេលដែលត្រូវបង្កើតកុំរងវេកុំរងថែមបង្កើតគណៈបកដើម្បីអីដើម្បីចូលឈ្មោះបោះឆ្នោតដឹកនាំប្រទេសនេះជាចម្លែកយ៉ាងខ្លីមិនមែនបង្កើតគណៈបកដើម្បីឆ្លោះគ្នាទេអត់ទេកិច្ចព្រមព្រៀងប៉ារីសមិនមែនឲ្យបង្កើតគណៈបកដើម្បីឆ្លោះគ្នាទេដល់ឆ្លោះគ្នាទៅវាបាត់អីវាបាត់អាបរទេសឆ្លៀនពៀននោះវាបាត់តបាត់វាឃើញតែខ្មែរនិងខ្មែរឆ្លោះគ្នា UN គេលេងជួយកើតទៅទៀតព្រោះគេមិនដឹងទៅជួយដើម្បីកើតបើឲ្យដកបរទេសឆ្លៀនពៀនឃើញតែខ្មែរឆ្លោះគ្នាគេជួយមិនកើតអញ្ចឹងការបង្កើតគណៈបកលើកនេះដើម្បីឆ្លោះគ្នានេះគឺបង្កើតដើម្បីធ្វើឲ្យតែកិច្ចព្រមព្រៀងប៉ារីសវាយឺតទៅមុខមិនរួចបានចេះខ្ញុំចេះតែឲ្យទៀមទាឲ្យឈប់ទៅឲ្យស្ងាត់ទៅកុំពិបាកនិយាយច្រើនកុំឲ្យឃើញតែខ្មែរនិងខ្មែរជួគ្នាអត់មានអ្នកណាដោះស្រាយបានទេដល់ពេល UN គេធ្វើកិច្ចការរបស់គេដកកម្លាំងបរទេសគេធ្វើបូរណភាពទឹកដីអីព្រំដែននៃណានៃអីគេដឹងរបៀបធ្វើគេមានច្បាប់ក្នុងការធ្វើកុំមកនិយាយខ្លះអានេះខ្ញុំមិនថាសំរងជីទេខ្ញុំនិយាយពីខ្លះនិយាយឡើងដឹងតែពីរៀងមកបើលោករៀងចឹងលោកនិយាយទៅអីអូកុំទៅសង្ឃឹមកុំទៅសម័យកុំទៅថាយកដីចាស់បានមកវិញអីណែឃើញទេសិតតែពួកចាក់ស្មុកទៅទេអូកុំទៅនិយាយអីយូនគេដកហើយកិច្ចព្រមព្រៀងប៉ារីសគេបាននិយាយយូរនេះណាគេថាបរទេសមកហាមគេកុំទៅសង្ឃឹមយកដីចាស់វាមិនបានទេបានមិនបានវាមិននៅលើមាត់លោកអ្នកថាហ្នឹងឯណាវានៅលើអ្នកធ្វើវាគេធ្វើកិច្ចព្រមព្រៀងប៉ារីសគេធ្វើឲ្យអនុវត្តគេមានធ្វើឲ្យថាណាបើលោកមិនចេះធ្វើទេលោកកុំថានាំឲ្យរំខានគេទុកឲ្យគេធ្វើវិញព្រោះគេធ្វើបានមិនគេធ្វើមិនបានទេណាសប្តាហ៍នេះដោយសារអីវាមិនមែនយកមិនបានទេរងថ្ងៃនេះ
វាមិនមែនយកមិនបានទេគឺវាមិនបានយកទេតើយល់ទេវាមិនមែនការពារមិនបានទេវាមិនបានការពារទេតើបានជាវាកើតរឿងដល់សពថ្ងៃហើយដូច្នេះហើយខ្ញុំថាឲ្យកុំប្រើពាក្យណាដែលរំខានដល់កិច្ចព្រមព្រៀងប៉ារីសកុំធ្វើជាអ្នកនាំពាក្យកុំធ្វើជាអ្នកទស្សទាយក្នុងផ្លូវច្បាប់ក្នុងអន្តរកាលរងថ្ងៃសូម្បីតែអន្តរកាលហ្នឹងអត់ទាន់យល់ផងអត់ទាន់យល់ថាអន្តរកាលហ្នឹងវាមានន័យថាម៉េចទេទំនងគ្នាអរគុណសន្តិភាពនៅពងអើយទៅគេនេះឃើញវាចេញពីអត់យល់ទេបើគេយល់គេមិនអរគុណសន្តិភាពទេព្រោះវាអត់ទាន់មានសន្តិភាពព្រោះវានៅក្នុងអន្តរកាលវាអត់មានសន្តិភាពទេចឹងហើយបានលេសំលស៊ីខ្ញុំសូមឲ្យលោកឈប់ស្អីរដ្ឋាភិបាលកម្ពុជាឯករាជ្យ$23អីគេមិនដែលដាក់រដ្ឋាភិបាលឯច្រើនឈ្មោះច្រើនម្លងទេរដ្ឋាភិបាលដែលមានឈ្មោះដុសកន្ទុយអញ្ចឹងណាវាបញ្ជាក់ថានៅក្នុងសង្គ្រាមឧទាហរណ៍លន់នល់រដ្ឋាភិបាលស្រោចស្រង់ជាតិបើរដ្ឋាភិបាលកម្ពុជាវាកម្ពុជាហើយដល់ថែមកន្ទុយអញ្ចឹងបានន័យថាវាមិនទាន់ច្បាស់លាស់រដ្ឋាភិបាលស្រោចស្រង់ជាតិអញ្ចឹងមានបានន័យថាជាតិកំពុងតែលិចលង់ហើយបានស្រង់ហ្នឹងអញ្ចឹងបានន័យថាអត់សន្តិភាពទេអញ្ចឹងពីវានៅនឹងស្រេចទេណាអញ្ចឹងហើយឈប់ប្រើទៅឥឡូវលោកចង់បានឯកភាពទៅចូលធ្វើជាមួយហ៊ុនសែនទៅចូលធ្វើជាមួយម៉ាណែតទៅទាំងអស់គ្នាទៅហើយទៅធ្វើតាមអ្វីដែលកិច្ចព្រមព្រៀងប៉ារីសថាកុំនិយាយឲ្យវាខុសដូចជាបញ្ជូនធ្វើ G2C ព្រំដែនចម្រុះដោះស្រាយជាមួយថៃជាមួយយួនមិនដោះផងមិនទៅដោះស្រាយអីជាមួយថៃយល់ទេពាក្យថាចម្រុះព្រំដែនចម្រុះបានន័យថាម៉េចព្រំដែនចម្រុះបានន័យថាម៉េចព្រំដែនមិនមានខាងលិចទេណាព្រំដែនខ្មែរវាមិនមានខាងលិចទេណាមានខាងកើតដែរណាអញ្ចឹងប្រើរបៀបអស់នេះគឺប្រើឲ្យថៃគេស្របច្បាប់ឲ្យថៃគេមានកម្លាំងគេថាយើងល្ងងអត់ដឹងអីដោយគេថាអត់ professional នោះឯងគេថានោះវាអត់ខុសទេហើយគេថាយូរហើយនោះថាហ៊ុនសែនឬក៏ម៉ាណែតក៏មិនដឹងគេថា unprofessional នោះវាគ្មានការចេះដឹងគេ unprofessional ប្រែថាងងអូខេហ្នឹងហើយប្រឹកបានណាសូមអរគុណសូមជម្រាប